ទន្ទឹមនឹងអង្គការសុខភាពពិភពលោកក៏បានត្រៀមនៅផែនការជាច្រើននៅក្នុងការទប់ស្កាត់ឬក៏ជួយសង្គ្រោះនៃវិបត្តិដែលកំពុងតែកើតឡើងមួយនេះងាកទៅកាន់ក្រមវិជ្ជាបណ្ឌិតឬក៏ក្រមវិជ្ជាសាស្ត្ររបស់ប្រទេសចិនឯនោះវិញក៏កំពុងតែប្រើប្រាស់នៅក្នុងវិធីព្យាបាលដោយ plasma ទៅលើអ្នកជំងឺ COVID-19 ឥឡូវនេះយើងចង់ដឹងលម្អិតបន្ថែមទៀតថាតើការព្យាបាលដោយវិធីព្យាបាល plasma នេះគឺមានកម្រិតឬក៏មានប្រសិទ្ធភាពកម្រិតណាដែរនោះសូមជួបជាមួយនឹងលោកណូរីណាអ្នកតាមដានព្រឹត្តិការណ៍ត្រជារបស់ BTV លោករណាឥឡូវនេះបើតាមប្រភពព័ត៌មានបានបញ្ជាក់ហើយសម្រាប់ក្រមវិជ្ជាបណ្ឌិតរបស់ប្រទេសចិនក៏កំពុងប្រើប្រាស់នៅវិធីសាស្ត្រមួយនៅក្នុងការព្យាបាលនៃវីរុស COVID-19 នេះចុះឲ្យលោករណាបញ្ជាក់ជូនដល់ទស្សនិកជនឲ្យកាន់តែលម្អិតបន្ថែមទៀតថាតើអ្វីទៅជាការព្យាបាលដោយវិធីព្យាបាល plasma នេះបាទបើយោងតាមការលើកឡើងរបស់លោកស្រីគូយ៉ាងហុងដែលជាមន្ត្រីនៅគណៈកម្មការសុខភាពជាតិរបស់ប្រទេសចិនបានលើកឡើងថាការព្យាបាលលើ plasma នេះគឺគេបូមយក plasma ពីអ្នកជំងឺដែលជាសះស្បើយទាំងស្រុងដែលចេញពីមន្ទីរពេទ្យ plasma គឺជាវត្ថុរាវនៅក្នុងឈាមដែលមាន 55% នៃឈាមមនុស្សអញ្ចឹងទីគេបូមយកឈាមនឹងហើយយកមកដើម្បីយកមកព្យាបាលអ្នកជំងឺលោកស្រីបានបញ្ជាក់ថាវិធីព្យាបាលនេះមានបំណងប្រើប្រាស់អង្គតិកោនៃ plasma ដែលបានដកចេញពីអ្នកជំងឺដែលជាសះស្បើយនឹងក្នុងបំណងដើម្បីកាត់បន្ថយនៅវត្តមានរបស់វីរុសក្នុងខ្លួនមនុស្សដែលឈឺក្នុងខ្លួនអ្នកជំងឺនេះគឺជារបៀបនៃការព្យាបាលហើយបើតាមការបញ្ជាក់របស់លោកលូហុងចៅដែលជាសាស្ត្រាចារ្យនិងជាសហប្រធាននៃមជ្ឈមណ្ឌលវិទ្យាសាស្ត្រសុខភាពសាធារណៈនៅទីក្រុងសៀងហៃបានបញ្ជាក់ថាការបូមយកឈាមពីអ្នកជំងឺដែលជាសះស្បើយទាំងស្រុងនេះត្រូវមានការត្រួតពិនិត្យយ៉ាងច្បាស់លាស់ថាតើអ្នកដែលជាសះស្បើយនោះមានជំងឺផ្សេងទៀតអត់ដូចជាជំងឺរលាកថ្លើមប្រភេទ3ប្រភេទ4ជាដើមបើសិនជាគ្មានទេគឺគេយកមកព្យាបាលចាក់បញ្ចូលទៅអ្នកជំងឺដែលកំពុងតែព្យាបាលនៅវីរុសកូវីដ-19ឬក៏ COVID-19 នេះគឺជាវិធីសាស្ត្រព្យាបាលដែលគេចាត់ទុកថាមានប្រសិទ្ធភាពក្នុងដំណាក់កាលដំបូងគឺគួរឲ្យចាប់អារម្មណ៍ឬក៏មានប្រសិទ្ធភាពគួរឲ្យជឿជាក់បានដោយសារតែវិធីសាស្ត្រនេះជាការធ្វើឡើងតាំងពីដើមខែកុម្ភៈកន្លងមកម្លេះគេបានដកយក plasma ពីអ្នកជំងឺដែលជាសះស្បើយចេញពីមន្ទីរពេទ្យហើយក៏បានធ្វើការពិសោធន៍និងបានព្យាបាលដល់អ្នកជំងឺមួយចំនួនដែលកំពុងតែព្យាបាលហើយអ្នកទាំងនោះឯងក៏បានចេញពីមន្ទីរពេទ្យហើយខ្លះក៏កំពុងជាសះស្បើយដែរបាទថាតើសម្រាប់វិធីសាស្ត្រក្នុងការព្យាបាលដោយ plasma នេះទទួលស្គាល់ពីអង្គការសុខភាពពិភពលោកដែរទេហើយកន្លងមកគឺមានការជាសះស្បើយកម្រិតណាដែរបាទបើយើងតាមលោកវិជ្ជាបណ្ឌិត Mike Ryan ដែលជាប្រធានគណៈកម្មាធិការគ្រាអាសន្នសុខភាពផ្នែកសុខភាពរបស់ WHO បានលើកឡើងថាវិធីព្យាបាល plasma ដែលដកចេញពីអ្នកជំងឺជាសះស្បើយនេះគឺជាវិធីសាស្ត្រដ៏មានប្រសិទ្ធភាពបំផុតតែលោកក៏បានបញ្ជាក់ដែរវាតកតងទៅនឹងពេលវេលាបើសិនជាជំងឺទុំជោហើយស្ថានភាពជ្រុលពេលទៅហើយគឺមិនអាចព្យាបាលបានទេនឹងរឹងរឹតធ្វើឲ្យតែជំងឺធ្ងន់ធ្ងរតែបើព្យាបាលក្នុងដំណាក់កាលដែលស្ថានភាពទើបតែចាប់ផ្ដើមគឺមានប្រសិទ្ធភាពបំផុតលោកសាស្ត្រាចារ្យ Jacob John ដែលជាអ្នកជំនាញផ្នែកវីរុសរាលដាលនេះក៏បានលើកឡើងដែរថានេះមិនមែនជាវិធីសាស្ត្រថ្មីនោះទេគឺគេធ្លាប់បានប្រើវិធីព្យាបាល plasma នេះ
គឺតាំងពីជំងឺអេបូឡាដែលផ្ទុះឡើងនៅប្រទេសសេរ៉ាលេអូននៅប្រទេសដទៃទៀតនៅហ្គីណេនៅតំបន់អាហ្វ្រិកហើយតាំងពីឆ្នាំ2014-2015ក៏ប៉ុន្តែគេចាត់ទុកថាជាវិស័យសាស្ត្រចាស់បើសិនជាការវិវត្តនៃជំងឺឈានដល់ដំណាក់កាលទុំជោគឺមិនអាចព្យាបាលបានទេហើយព្យាបាលបានតែដំណាក់កាលដំបូងប្រើឲ្យត្រឹមត្រូវតាមពេលវេលាគឺមានប្រសិទ្ធភាពបំផុតយ៉ាងហើយវិធីសាស្ត្រនៅក្នុងប្រទេសចិននេះគឺលោកស្រីកូយ៉ានហុងបានបញ្ជាក់ថាគឺការព្យាបាលទៅលើអ្នកជំងឺកន្លងមកនេះគឺសុទ្ធតែអ្នកជំងឺមានស្ថានភាពធ្ងន់ធ្ងរប៉ុន្តែបានជាសះស្បើយលោកស៊ុនយ៉ាងយ៉ុងដែលជាមន្ត្រីនៅក្រសួងវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាបានបញ្ជាក់នៅក្នុងសនសនសែតក្នុងទីក្រុងប៉េកាំងថាការព្យាបាលនេះគឺបានដកផ្លាស្មាពីអ្នកជំងឺដែលជាសះស្បើយកាលពីថ្ងៃទី1ខែកំភៈហើយដល់ថ្ងៃទី9ចាប់ផ្ដើមជាសះស្បើយឥឡូវនេះគឺលទ្ធផលជាក់ស្ដែងបានជាសះស្បើយម្នាក់ហើយម្នាក់ទៀតទើបតែអាចដើរបានដែលអ្នកដទៃទៀតកំពុងតែបង្ហាញពីស្ថានភាពធូរស្រាលហើយក្នុងអ្នកជំងឺ10អ្នកផ្សេងទៀតនឹងត្រូវព្យាបាលដោយផ្លាស្មានេះនៅក្នុងសប្តាហ៍នេះចឹងទីនេះគឺជាលទ្ធផលដែលបង្ហាញអំពីប្រសិទ្ធភាពក្នុងការព្យាបាលហើយ WHO ក៏បានអបអរសាទរថាជាវិធីសាស្ត្រដ៏មានប្រសិទ្ធភាពបំផុតតែត្រូវប្រើប្រាស់ឲ្យទាន់ដំណាក់កាលនៃការវិវត្តជំងឺគឺឲ្យបានមុននៅពេលដែលជំងឺវិវត្តខ្លាំងទៅហើយគឺវាជារឿងហួសពេលដែលមិនអាចព្យាបាលបានចា៎នេះគឺជាវិធីសាស្ត្រដែលប្រទេសចិនកំពុងតែធ្វើគណៈពេលដែលខ្លួនខិតខំស្វែងរកនៅវិធីសាស្ត្រគ្រប់បែបយ៉ាងនៅក្នុងការដោះស្រាយទៅលើវិបត្តិដែលកំពុងតែកើតឡើងនេះហើយក៏ទទួលបានការកោតសរសើរពីអង្គការសុខភាពពិភពលោកដែរអរគុណលូរីណាសម្រាប់ការលំអិតព័ត៌មាននេះជូនដល់ទស្សនិកជននៅក្នុងថ្ងៃនេះបាទអរគុណ